សូមស្វាគមន៍មកកាន់មេរៀនទី8ភាសាអង់គ្លេសថ្នាក់ដំបូងរបស់យើងមុននឹងចាប់ផ្ដើមមេរៀនលោកគ្រូសូមរំលឹកមេរៀនពីថ្ងៃមុនអូខេអញ្ចឹងកាលពីថ្ងៃមុនយើងបានរៀនអក្សរ S T U ហើយនិងអក្សរ V បាទអញ្ចឹងគឺថ្ងៃហ្នឹងគឺយើងនឹងរៀនអក្សរ W X អក្សរ Y និងអក្សរ Z ដើម្បីកុំឲ្យខាតពេលតោះយើងចាប់ផ្ដើមរៀនទាំងអស់គ្នាអក្សរទី1សម្រាប់មេរៀននេះគឺអក្សរ W អញ្ចឹងសូមសរសេរតាមទាំងអស់គ្នានេះគឺជាអក្សរ W ធំហើយនេះគឺជាអក្សរ W តូចល្អសូមអានតាម W W W ល្អ W wellអក្សរទី2សម្រាប់មេរៀននេះគឺអក្សរ X អញ្ចឹងសូមសរសេរតាមទាំងអស់គ្នានេះគឺជាអក្សរ X ធំហើយនេះគឺជាអក្សរ X តូចល្អឥឡូវសូមអានតាម X X X ល្អ X xylophone អក្សរទី3សម្រាប់មេរៀននេះគឺអក្សរ Y អញ្ចឹងសូមសរសេរតាមទាំងអស់គ្នានេះគឺជាអក្សរ Y ធំហើយនេះគឺជាអក្សរ Y តូចល្អឥឡូវសូមអានតាម Y Y Y ល្អ Y yarn អក្សរទី4សម្រាប់មេរៀននេះគឺអក្សរ Z ចឹងសូមសរសេរតាមទាំងអស់គ្នានេះគឺជាអក្សរ Z ធំហើយនេះគឺជាអក្សរ Z តូចល្អឥឡូវសូមអានតាម Z Z Z ល្អ Z zebra អ្នកទាំងអស់គ្នាទើបតែបានរៀនអក្សរ W សម្រាប់ពាក្យថា well X សម្រាប់ពាក្យថា xylophone Y សម្រាប់ពាក្យថា yarn និងអក្សរ Z សម្រាប់ពាក្យថា zebra គុណដែលបានចូលចិត្តរៀនភាសាអង់គ្លេសជាមួយលោកគ្រូមេរៀនរបស់លោកគ្រូថ្ងៃនេះសូមបញ្ចប់តែប៉ុណ្ណេះមុននឹងបញ្ចប់លោកគ្រូសូមផ្ដាំថាត្រូវខំអាននិងសរសេរឲ្យបានច្រើនដងដើម្បីឲ្យចាំមេរៀនរបស់យើងនឹងបានស្ទាត់ល្អហើយកុំភ្លេចជួយចុច like subscribe ហើយនិង share វីដេអូរបស់លោកគ្រូដើម្បីឲ្យមានមេរៀនបន្តអូខេអញ្ចឹងសម្រាប់មេរៀនថ្ងៃនេះសូមបញ្ចប់តែប៉ុណ្ណេះបាយ